បៃតងលេខ57ទំព័រ190ព្រះនាងបណ្ឌិកាធេរីបានរំលឹកដាស់តឿនដល់ព្រាហ្មណ៍ម្នាក់នៅកំពង់ទឹកនាស្ទឹងអជារវិតីថាបើអ្នកខ្លាចសេចក្តីទុក្ខបើសេចក្តីទុក្ខមិនជាទីស្រឡាញ់នៃអ្នកទេអ្នកចូលដល់ព្រះពុទ្ធជាតាទីបុគ្គលផងនៅព្រះធម៌ផងនៅព្រះសង្ឃផងជាទីពឹងចោះចូលសមាទាននៅសិលទាំងឡាយគឺថាសរណៈផងសិលផងនោះនឹងញ៉ាំងអ្នកឲ្យរួចផុតចាកទុក្ខទាំងពួងព្រាហ្មណ៍បានធ្វើដូច្នោះបានជួបនឹងព្រះសាស្តាចូលកានភ្នោះបានលុះវិជា3ត្រូវចេះអត់ធន់ក្នុងការរងចាំព្រោះអវយវ័យមានពេលវេលាមិនមែនចេះតែទៀមទាបានឡើយការរងចាំដោយការយល់ដឹងគឺមិនកាត់ទុកទេដូចយើងដាំទឹកឲ្យពុះដាំដំណាំឲ្យបានផលជាដើមព្រោះការយល់ដឹងត្រឹមត្រូវក្នុងហេតុផលយើងក៏បានហាមតណ្ហានេះជាចំណេះដឹងដើម្បីមិនកាត់ទុកជាមួយនឹងលោកនេះគឺជារបៀបរស់នៅឲ្យបានសុខស្ងប់បៃតងលេខ24ទំព័រ434ព្រះដ៏មានព្រះភ័ក្ត្រត្រង់ត្រាស់ឲ្យព្រះអង្គុលីមាលដ្ឋាអត់ធន់ពេលមានអកុសលវិបាកក្នុងបច្ចុប្បន្នត្រូវបែកព្រះសីសៈជ្រៅទល់លលាហូរឈាមបែកបាត់ប្រហែកសង្ខេដីព្រាមអ្នកចូលអត់ទ្រាំទៅអ្នកចូលអត់ធ្មត់ទៅអ្នកគួរនឹងឆេះក្នុងនរកជាច្រើនឆ្នាំជាច្រើនរយឆ្នាំជាច្រើនពាន់ឆ្នាំដោយវិបាកនៃកម្មណាមនាលព្រាមអ្នកបានទទួលរងវិបាកនៃកម្មនោះតែក្នុងបច្ចុប្បន្នជាតិនេះប៉ុណ្ណោះពុទ្ធំសរណំកេចាមិ3.52ទំព័រ87អ្នកទាំងឡាយគួររក្សាខ្លួនយ៉ាងនោះកុំឲ្យខណៈកន្លងរំលងនៅអ្នកទាំងឡាយទៅឡើយបើអ្នកដតីមិនឲ្យឱកាសដល់យើងមិនគួរសោកដូចដែលយើងមិនឲ្យឱកាសដល់ខ្លួនឯងឡើយគឺដូចគ្នាអ្នកដតីមិនស្រឡាញ់យើងក៏មិនអាក្រក់អ្វីដូចដែលយើងភ្លេចស្រឡាញ់ខ្លួនឯងដែរសតបដ្ឋានធ្វើឲ្យខ្លួនយើងតូចឡើងតូចឡើងពោលគឺតូចទិដ្ឋិមានអ្នកតណ្ហារហូតដល់បាត់ខ្លួនយើងចេញអំពីពិភពលោកនេះទាំងដែលកំពុងរស់នៅឡើយសតបដ្ឋានគឺជាផ្លូវទៅព្រះនិព្វានដែលព្រះនិព្វាននោះគឺការរលត់នៅតណ្ហាទិដ្ឋិមានអ្នកនឹងឯងកុំបណ្ដោយឲ្យអារម្មណ៍អតីតកាលមកធ្វើឲ្យមិនបានសុខក្នុងបច្ចុប្បន្ននឹងធ្វើបច្ចុប្បន្នឲ្យមានសេចក្តីសុខដោយការមានសតិវិបស្សនានេះទើបហៅថារៀនរស់នៅឲ្យជាសុខដោយពឹងខ្លួនឯងសំឡេងសរសើរនិន្ទាដោយសំឡេងផ្គរក្រឹមក្រឹមក្តុងក្តាំងហើយក៏បាត់អស់ទៅមិនមែនស្វែងរកអារម្មណ៍ឲ្យជាទីពេញចិត្តយកមកជាទីពឹងនោះឡើយគឺត្រូវអប់រំចម្រើនសេចក្តីសុខក្នុងចិត្តខ្លួនឯងជាមួយនឹងអារម្មណ៍ពិតជាប្រក្រតីទោះជាអារម្មណ៍អ្វីក៏បានដែរដោយសតិប្រះចាកហួងហែងនេះទៅបានសុខជាទីពឹងពិតបដិបត្តិធម៌គឺការត្រឡប់បញ្ច្រាស់អំពីទិដ្ឋិតណ្ហាមកសិក្សាអំពីសេចក្តីពិតនៃជីវិតខ្លួនឯងបើមានរ៉ែត្បូងរ៉ែមាសជាឱកាសដែលមនុស្សខំប្រឹងជីករោគយកបៃតងលេខ57ទំព័រ190ព្រះនាងបណ្ឌិកាធេរីបានរំលឹកដាស់តឿនដល់ព្រាហ្មណ៍ម្នាក់នៅកំពង់ទឹកនាស្ទឹងអជារវិតីថាបើអ្នកខ្លាចសេចក្តីទុក្ខបើសេចក្តីទុក្ខមិនជាទីស្រឡាញ់នៃអ្នកទេអ្នកចូលដល់ព្រះពុទ្ធជាតាទីបុគ្គលផងនៅព្រះធម៌ផងនៅព្រះសង្ឃផងជាទីពឹងចោះចូលសមាទាននៅសិលទាំងឡាយ
គឺថាសរណៈផងសិលផងនោះនឹងញ៉ាំងអ្នកឲ្យរួចផុតចាកទុក្ខទាំងពួងព្រាហ្មណ៍បានធ្វើដូច្នោះ